បងអើយណែយាទៅកូនបងកសែងតាណាបារីគេឲ្យជិះបាត់ហើយមិនអញ្ចឹងបងឯងមើលនេះមើលកសែងនឹងឲ្យពីណាគេគេគាត់ជួបឲ្យគេកសែងហ្នឹងទីមកមិនថោកទេណាឮនៅThank you.
បបងស្រីក៏តាណាយទៅយប់ថ្ងៃនេះក៏បាន